ហើយសម្ដែងមតិការសម្ដែងមតិការវិភាក្សាគ្នាសម្ដែងនៅមតិរបស់ខ្លួននេះក៏ជាមូលដ្ឋានគ្រឹះនៃសិទ្ធិមនុស្សដែលរដ្ឋាភិបាលកម្ពុជាបានធានាដែរខ្ញុំសូមជម្រាបជូនថាឥឡូវមុនចូលទៅនៅក្នុងតេតតងស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាខ្ញុំសូមធ្វើការលើកពីស្ថានភាពសិទ្ធិមនុស្សនៅបណ្ដាប្រទេសមួយចំនួនកាន់ក្រៅនៅពេលដែលយើងអង្គុយនៅពេលនេះយើងអាចដឹងថាពេលវេលាដែលមានតម្លៃយើងឥឡូវហ្នឹងគឺមានក្មេ
អញ្ចឹងត្រង់ណាយើងដឹងថា Middle East នៅអារ៉ាប់បញ្ហាតាក់តងរឿងទីលំនៅជនភៀសខ្លួននេះបញ្ហាធំពីព្រោះបងប្អូនយើងក៏ធ្លាប់ដឹងដែរតែខ្ញុំពីអតីតកាលក៏ធ្លាប់តាមពិតមិនមែនជាជនភៀសខ្លួននេះខ្ញុំទៅជាដែនអាចនិយាយថាជាអន្តោប្រវេសន៍បាទក៏ប៉ុន្តែខ្ញុំចូលទៅជំនាន់នោះក៏តាក់ទងទៅស្ថានភាពនៃខាវេដាងអីមួយចំនួនជនបុរីអីអញ្ចឹងខ្ញុំស្គាល់ពីស្ថានភាពការរស់នៅរបស់បងប្អូនដែលគិតពីសង្គ្រាមរាំងជុលនៅពេលនោះវាលំបាកជ្រកកោនចំណីអាហាររបៀបម៉េចសំលៀកបំពាក់ថ្នាំសង្កូវក្មេងក្មេងក៏និយាយទៀតរឿងសិតទទួលបានការអប់រំទៅសាលារៀននេះចប់ហើយអានឹងឥឡូវគិតតែមករស់សិនអញ្ចឹងខ្ញុំត្រង់ជំរាបជូនថាស្ថានភាពជាក់ស្ដែងគឺឥឡូវហ្នឹងគឺមានអាក្រក់មែនទែននៅខាងក្រៅទេឥឡូវយើងនិយាយនៅកម្ពុជាកម្ពុជាស្ថានភាពជាក់ស្ដែងខ្ញុំលើកយកឧទាហរណ៍ច្បាប់មួយម៉ាត់រដ្ឋធម្មនុញ្ញពីមាត្រា31ដល់50ធានាមួយចម្ពោះទី2ហ្នឹងគឺនិយាយពីរឿងសិទ្ធិមនុស្សហ្មងក៏ប៉ុន្តែនៅក្នុងអដិញរាល់សកម្មភាពគ្រប់គ្រងដោយច្បាប់រដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់រដ្ឋរបស់ជាតិបងប្អូនយើងសូមកុំភ្លេចមើលបន្តទៅទៀតសូមមើលបន្តទៅទៀតរាល់អដិញការអនុញ្ញាតរបស់រដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជាតាក់ទងរឿងសិទ្ធិមនុស្សនេះវាមានឃ្លាបន្តមកទៀតថាត្រូវគ្រប់គ្រងដោយច្បាប់ត្រូវគ្រប់គ្រងដោយច្បាប់អញ្ចឹងបងប្អូនយើងសូមឲ្យសង្កត់ធ្ងន់នៅរឿងនេះចំពោះបងប្អូនយើងដែលធ្វើការនៅក្នុងផ្នែកសង្គមស៊ីវិលជំរុញតាក់ទងរឿងការពារសិទ្ធិមនុស្សសូមទទួលការគោរពពីខ្ញុំហើយខ្ញុំក៏សូមជម្រាបជូនថាក្នុងនាមរាជរដ្ឋាភិបាលដូចខ្ញុំបានជម្រាបជូនមុននឹងបន្តិចរឿងសិទ្ធិមនុស្សនេះសំខាន់បំផុតដើម្បីធានាឲ្យបានផលប្រយោជន៍រួមមួយវាត្រូវមានការអាកាត់ក្នុងការធានាឲ្យក្នុងប្រទេសក្នុងគ្រួសារមានច្បាប់មានគេហៅថាក្នុងប្រទេសមានច្បាប់គ្រួសារមានវិន័យការសំខាន់បំផុតការគ្រប់គ្រងប្រទេសមួយគឺត្រូវគ្រប់គ្រងដោយច្បាប់បងប្អូនយើងអាចឆ្លើយតបជាមួយខ្ញុំទៀតថាច្បាប់ហើយចុះបើច្បាប់មានលក្ខណៈមិនល្អពួកខ្ញុំក៏ធ្លាប់ជាតំណាងរាស្ត្រពីអាណត្តិអញ្ចឹងខ្ញុំអាចឆ្លើយតបជាមួយបងប្អូនបានថាតាក់ទងច្បាប់ល្អឬមិនល្អក៏យើងត្រូវតែមានការគោរពនៅមតិភាគច្រើនគឺមតិដែលប្រជាពលរដ្ឋគ្រប់គ្រងឲ្យគណៈបកនយោបាយណាដែលទទួលសំឡេងភាគច្រើនតំណាងរបស់ខ្លួនគឺតំណាងរាស្ត្រនេះឯងអញ្ចឹងយើងត្រូវគោរពតាមបែបប្រជាធិបតេយ្យមតិភាគតិចគោរពមតិភាគច្រើនក៏តែមតិភាគតិចមានសិទ្ធិសំដែងមតិតែមតិភាគច្រើនដែលគេគ្រប់គ្រងបោះឆ្នោតឲ្យអ្នកណាគណៈបកណាដែលមានតំណាងរាស្ត្រច្រើននៅក្នុងនោះហើយអញ្ចឹងចង់មកចង់ច្បាប់ហ្នឹងត្រូវបានអនុម័តដោយមតិភាគច្រើនដោយតំណាងរាស្ត្រភាគច្រើនដែលគេនៅក្នុងសភាហ្នឹងគេអនុម័តតែបើសិនជាយើងមិនពេញចិត្តថាច្បាប់ហ្នឹងមិនល្អនៅពេលដែលយើងទទួលសំឡេងឆ្នោតគ្រប់គ្រងពីប្រជាពលរដ្ឋដែលគ្រប់គ្រងថាយើងឈ្នះយើងអាចធ្វើអាមិនមិនកែប្រែរដ្ឋច្បាប់នឹងបានក៏ប៉ុន្តែត្រង់ជំរាបជូនតែនៅក្នុងប្រទេសមួយកាលណាបើយើងកែប្រែច្បាប់ធម្មតាយើងអាចធ្វើអាមិនមិនបានតែបើរដ្ឋធម្មនុញ្ញវាមានមាត្រាខ្លះបានចែងឲ្យតាក់ទងរឿងអដិញសេរីភូបាតាក់ទងរឿងអដិញនៃការគ្រប់គ្រងដោយព្រះមហាក្សត្ររាជានិយមអាស្រ័យធម្មនុញ្ញមិនអាចកែប្រែបានទេនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញអញ្ចឹងច្បាប់រដ្ឋធម្មនុញ្ញកាលណាបើយើងកែប្រែញឹកញាប់វាអត់សូវល្អទេក៏ប៉ុន្តែខ្ញុំត្រូវជម្រាបជូនថាចង់មិនចង់ដែលយើងថាច្បាប់ល្អមិនល្អតាមមតិដែលខ្ញុំដឹងហើយវាមានការជជែកគ្នាទលាយចាំយើងឈ្នះទៅយើងកែប្រែទៅក៏ប៉ុន្តែត្រង់ជាទម្លាប់ជាទម្លាប់ខ្ញុំជម្រាបជូនថាបងប្អូនយើងត្រូវមានការប្រុងប្រយ័ត្នត្រូវមានការប្រុងប្រយ័ត្នបន្តិចអ្នកខ្លះនៅពេលមិនទាន់កាន់អំណាចជាទ្រឹស្ដីល្អហើយក៏តែជាក់ស្ដែងនៅពេលដែលជាក់ស្ដែងមិនយើងដឹងថាមនុស្សនឹងគ្រប់គ្រងរបៀបពីពួកខ្ញុំឆ្លងកាត់និយាយចំមួយគ្នាពួកបងប្អូនយើងធ្លាប់ស្គាល់ខ្ញុំតែខ្ញុំជាអ្នកណាអ្នកខ្លះនិយាយថាមិនដែលគណៈបកខ្ញុំគឺធានាបាននូវសិទ្ធិសម្ដែងមតិរបស់តំណាងរាស្ត្រអត់ដេញទេតំណាងរាស្ត្រក៏តែដល់ពេលជាក់ស្ដែងដេញតំណាងរាស្ត្រខំវាសនាត្រូវបានគេបដិញយើងនិយាយឲ្យស៊ីជម្រៅមួយគ្នាហ្មងខំវាសនាត្រូវបានបដិញហ្មងខំវាសនាជាតំណាងរាស្ត្រជំនាន់នោះនៅពេលនោះដែលខ្ញុំជជែកជាមួយថ្នាក់ដឹកនាំថាមិនបានបដិញអាដាមខំវាសនាកុំបដិញពីព្រោះបងឯងសន្យាមួយខ្ញុំថាទៅតំណាងរាស្ត្រអត់មានការបដិញទេសម្ដែងដោយសេរីក៏តែគាត់ថាកលៈទេសៈមានការប្រែប្រួលបងប្អូនអត់ទាន់ស៊ីជម្រៅតាក់ទងរឿងគណៈបកនយោបាយដូចខ្ញុំទេខ្ញុំស្គាល់ច្បាស់ហើយបងប្អូនយើងហើយខ្ញុំមកទល់ថ្ងៃនេះក៏ខ្ញុំនៅតែមិនទាន់និយាយការពិត
ថាតើធៀបពិតនៅខាងក្នុងយ៉ាងម៉េចបងប្អូនយើងខ្លះខាងខ្ញុំក្នុងការដេញដូរគណៈបកក៏តែបងប្អូនយើងធ្វើការរឿងសង្គមស៊ីវិលរឿងសិទ្ធិមនុស្សអត់យល់ថាការផ្លាស់ប្ដូរគណៈបកជាសិទ្ធិផងខ្ញុំក្នុងការជ្រើសរើសឃើញទេនៅពេលដែលខ្ញុំដូរគណៈបកបងប្អូនយើងដែលនៅខាងប្រឆាំងក៏ដោយសង្គមស៊ីវិលខ្លះជេរប្រមាថខ្ញុំសពបែបយ៉ាងក៏តែអត់គិតពីការធានានៃសិទ្ធិជ្រើសរើសគណៈបកនយោបាយទេតែខ្ញុំធ្វើការកិច្ចការនេះខ្ញុំទលាយទៅវិញទៅជាខ្ញុំទលាយខ្ញុំសូមជម្រាបជូនណាគណៈបកប្រឆាំងនៅពេលដែលខ្ញុំដូរមកគណៈបកកាន់អំណាចមានការគម្រាមកំហែងតែនៅពេលដែលខ្ញុំនៅជាមួយគណៈបកប្រឆាំងគណៈបកកាន់អំណាចអត់ទាន់បានអ្នកណាមួយមកគម្រាមកំហែងខ្ញុំនៅឡើយទេជាក់ស្ដែងក៏តែខ្ញុំអត់ចូលស៊ីជម្រៅទៅបញ្ហានេះត្រង់ថាក្នុងច្បាប់រដ្ឋធម្មនុញ្ញមានការធានាឲ្យក្នុងច្បាប់វាមានចែងថាច្បាប់ដាច់ដឡែកមួយទៀតត្រូវគោរពទៅតាមច្បាប់អញ្ចឹងខ្ញុំសូមជម្រាបជូនថាអ្វីដែលសំខាន់បំផុតដើម្បីធានាបាននៅសិទ្ធិជាមូលដ្ឋានគឺចំណុចកត្តាសំខាន់មាន3គឺសន្តិភាពស្ថិរភាពនយោបាយអានេះហើយកាលណាសុកសែនខ្សានហើយអត់មានកិច្ចខ្លួនភៀសខ្លួនទទួលរងគ្រោះដោយសារក្របឬក៏គ្មានដែនផ្ទះសំបានចលាចោះចលាឡើងជាសិទ្ធិមូលដ្ឋានត្រូវបានធានាចំណុចទី2ដើម្បីកុំឲ្យខាត់ពេលវេលាគឺតាក់ទងរក្សាកំណើនសេដ្ឋកិច្ចកំណើនសេដ្ឋកិច្ចនេះគឺទទួលបានដោយសមធម៌នោះហើយការអភិវឌ្ឍនៃជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដើម្បីអភិវឌ្ឍរបស់ការរស់នៅរបស់ខ្លួនបានវាត្រូវស្ថិរភាពនយោបាយសន្តិភាពហើយជំរុញរឿងសេដ្ឋកិច្ចកំណើនសេដ្ឋកិច្ចបែងចែកដោយសមធម៌ទទួលបានទាំងអស់គ្នាអាការរក្សានៅទទួលបាននៃសិទ្ធិមនុស្សគឺត្រូវមានការប្រែប្រួលអភិវឌ្ឍមុខមាត់របស់យើងចំណុចបន្ទាប់មកទៀតគឺការគោរពច្បាប់ច្បាប់នេះជាចំណុចសំខាន់ដែលខ្ញុំមិនលើកយកពីប្រទេសខ្លះទេប្រទេសខ្លះមានចរិតលក្ខណៈរបៀបបដិការដែរក៏ប៉ុន្តែខ្ញុំអត់និយាយចំទេក៏ប៉ុន្តែខ្ញុំឃើញច្បាប់គេ strong រឹងមាំប្រជាជនគេគោរពច្បាប់មកប្រទេសមួយនោះតូចទេក៏ប៉ុន្តែប្រជាជនគេគឺគោរពច្បាប់មកតាំងពីរឿងពុកអាលួយតាំងពីរឿងធ្វើអីដែលមិនស្របច្បាប់គេដឹងហ្មងតាំងពីអ្នករត់តាក់ស៊ីក៏គេយល់គេគោរពដល់គេគោរពអញ្ចឹងទៅអាប្រព័ន្ធនៃការគ្រប់គ្រងប្រទេសបើយើងគិតពីអដែងស្ថានភាពរឿងសិទ្ធិមនុស្សខ្ញុំមើលទៅខ្ញុំអត់ឯកភាពទេរឿងសិទ្ធិមនុស្សក៏ប៉ុន្តែដល់គេគោរពច្បាប់ទៅប្រទេសហ្នឹងមានការរីកចម្រើនចំពោះអដែងនៅអាស៊ាននេះគេមានមុខមាត់ផងគេហ្មងតាក់ទងរឿងអដែងកំណើនរឿង GDP ការរស់នៅចំណូលស្ថានភាពរបស់ប្រជាជនគេឃើញស្តង់ដារខ្ពស់អញ្ចឹងបានខ្ញុំសង្កេតឃើញថាចំណុចទាំង3នេះជាមូលដ្ឋានគ្រឹះហើយសូមអរគុណដែរអានេះជាសិទ្ធិផងខ្ញុំក្នុងការលើកកំតែក្នុងការការពារផ្នែកនៃរដ្ឋាភិបាលហើយខ្ញុំសូមជម្រាបជូនដែរបងប្អូនយើងបើសិនជាឈររបៀបរដ្ឋាភិបាលនឹងមានការច្រាប់ក្នុងកម្រិតណាមួយដើម្បីការពារផលប្រយោជន៍រួមហើយយើងគួរតែជំរុញរឿងការគោរពច្បាប់នេះជាសំខាន់ណាស់ឥឡូវខ្ញុំនិយាយមួយម៉ាត់ទៀតទេច្បាប់នេះបងប្អូនយើងខ្លះអត់ដឹងច្បាប់ចរាចរណ៍ផ្លូវគោកកាលណាយើងរាំងស្ទះផ្លូវមិនឲ្យធ្វើដំណើរជាប់គុកពីនៃជាប្រាក់ឲ្យជាប់គុកទៀតយើងនិយាយភាសាសាមញ្ញមិនបាច់ថាជាប់ពន្ធនាគារទេជាប់គុកអញ្ចឹងយើងទាំងអស់គ្នានាំគ្នាជំរុញនៃការអប់រំប្រជាជនឲ្យដឹងច្បាប់អញ្ចឹងបានថារបៀប approach វាខុសគ្នាបងប្អូនយើងសង្គមស៊ីវិលលើកទឹកចិត្តការពារសិទ្ធិមនុស្សជារួមมันបានគិតថារបៀបម៉េចទេគឺសំខាន់បំផុតទោះបីអ្នកនឹងការខុសច្បាប់មិនខុសច្បាប់បំពានច្បាប់បំពានច្បាប់នាំគ្នាការពារគិតរឿងសិទ្ធិមនុស្សជាចម្បងខ្ញុំសូមអរគុណក៏ប៉ុន្តែសម្រាប់ខ្ញុំខ្ញុំអាប្រូចរបៀបផ្សេងរបៀបធ្វើម៉េចបង្ការ prevention កុំឲ្យដល់ពេលដែលបងប្អូនយើងទៅធ្វើខុសហើយទទួលទោសចំពោះមុខច្បាប់នៅតុលាការហើយយើងនាំគ្នាទៅធានាមានប្រយោជន៍អីអញ្ចឹងបានគណៈកម្មការសិទ្ធិមនុស្សកម្ពុជាយើងខ្ញុំនាំគ្នាជំរុញនៃការធ្វើ sport ក៏ដោយអប់រំផ្នែកផ្លូវច្បាប់ឲ្យប្រជាជនដើរនិងគោរពច្បាប់កាលណាបើយើងនាំគ្នាគោរពច្បាប់ដឹងច្បាប់ទាំងអស់គ្នាប្រជាពលរដ្ឋគោរពច្បាប់ហើយប្រទេសនោះគឺ strong ហើយខ្លាំងហើយនេះជាចំណុចសំខាន់ដែលខ្ញុំលើកសំសង្ខេបប៉ុណ្្នឹងហើយសូមអនុញ្ញាតពីអង្គសន្និសិទដើម្បីបើកនៅសន្និសិទចាប់ពីម៉ោងនេះតទៅសូមថ្លែងអំណរគុណ